ចាប់តាំងពីសញ្ជនជាទីមត្រ័យជាបន្ទោសសម្មកចាប់រំជើញពានមានមួយនេះវិញភូចនីថាអ៊ីនពូលុសហតផតដែលជាភូចនីថាមួយមានឆ្លុបបីនៅក្នុងទីក្រុងពេកាំងបានបដបសម្ពោធជាផ្តលការនៅក្នុងទីក្រុងប្រំពេញហើយដើម្បីនាំយកទៅណហតផតនោះជាដើមពីទីក្រុងពេកាំងសម្រាប់ប្រជាជនកម្ពុជានិងប្រជាជនចិនតែកំពុងតែនៅនៅកម្ពុជា គយវិធាន Infulou Hotpot បានសម្ពោធជាផ្លូវការនៅរាជធានីភ្នំពេញហើយនាថ្ងៃទី24ខែធ្នូឆ្នាំ2023ដើម្បីនាំយកនូវ Hotpot រសជាតិដើមពីទីក្រុងប៉េកាំងសម្រាប់ប្រជាជនកម្ពុជានិងប្រជាជនចិនដែលកំពុងរស់នៅកម្ពុជាពិធីបើកសម្ពោធជាផ្លូវការនៃហាង Infulou Hotpot ធ្វើឡើងក្រៅពីវត្តមានព្រះរាជវត្តមានព្រះនាងទូចនៅរាជធានីណា សមាច់នៃព្រិរិយវង្សសានវងនៃព្រិជាណាចក្រកម្ពុជាលោកប្រាក់ផានារ៉ារដ្ឋលេខាធិការกระทรวงទេសចរធ្នាក់ដឹកនាំជាន់ខ្ពស់មុន្រីធុរកិច្ចពីប្រទេសចិននឹងកម្ពុជារមទៀងដារាលបីលបីជច្រានអ្នកទៀតនេះឱកាសនេះលោកប្រាក់ផានារ៉ារដ្ឋលេខាធិការกระทรวงទេសចរបានថ្លែងអបអរសាទរចំពោះការបើកសុពតជីផ្លូវការនៃ Influflow Hotspot ដែលបានសម្រាប់ជិតវិនិយោគបើកហាងនៅរាជធានីព្រំពេញលោកមានប្រសាសន៍ថាប្រទេសចិននឹងកម្ពុជាគឺជាមន្តដែលថែតដំណើឆ្នាំ2023នេះ គឺជាខួបលើកទី65នៃការបកើតទំនាក់ទំនងការទូតរវាងចិននិងកម្ពុជានៅក្នុងខែតុលាឆ្នាំ2023នេះលោកស៊ីជីនពីងប្រធានាធិបតីចិននិងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសរួមគ្នាថាឆ្នាំ2024គឺជាឆ្នាំនៃការប្រំពៃប្រជាធិបតេយ្យនិងប្រជាជនកម្ពុជាចិនលោកក៏បានចិញ្ចិតថាការបើកដំណើរការហាង Influencer Hotpot នៅក្នុងទីក្រុងភ្នំពេញ គឺជាសមត្ថភាពផ្នែកការនៃផលិតវិទ្យាវិរកម្មកម្ពុជានឹងចិនក្នុងការធ្វើឲ្យមានភាពកក់ក្តៅសម្រាប់ប្រជាជននៃប្រទេសទាំងពីរលោកជាចិត្តថា Influuler Hotpot នឹងនាំមកនូវបដិសណ្ឋារអាហារដែលមានសក្តានុពលដ៏ក្នុងឆ្ងាញ់ជីវន់ដល់ប្រជាជនកម្ពុជាហើយក្លាយជាគោលដៅសម្រាប់ការប្របដូរហូបចំហំហូបអាហារចិនកម្ពុជាលោកលួងហុងលូប្រធានប្រតិបត្តិនៅក្នុងសមាគមអភិវឌ្ឍសេដ្ឋកិច្ចអាស៊ីចិននិងជាទីប្រឹក្សានៃសហព័ន្ធឧស្សាហកម្មនិងពាណិជ្ជកម្មចិនបងនិយាយថា Influuler Hotpot គឺជាដំណឹងនៃប្រព័ន្ធអាហារប្របីនេះរបស់ចិនដែលមានកិច្ចឈ្មោះខួសនៅក្នុងប្រទេសចិនការបើកដំណើរការនៅភូយីថាននៅទីក្រុងភ្នំពេញនេះបតអនុញ្ញាតឲ្យបពធមភូបអាហារដោយជាអង្វ័យរបស់ប្រទេសចិននិងបពធធរតលីមួយគងរបស់កម្ពុជារួមរស់ជាមួយគ្នានិងជាឱកាសដ៏សំខាន់មួយទៀតសម្រាប់ការអនុវត្តការវិនិយោគរបស់ចិននៅកម្ពុជា លោកបន្តថាទីតាំងថ្មីនៃហាង Influence Hotpot នឹងក្លាយជានិមិត្តសញ្ញាដ៏ស្រស់ស្អាតមួយទៀតនៃវិមធិបនិងកិច្ចសហប្រតិបត្តិការរវាងប្រជាជនជិននិងកម្ពុជាលោកសង្ឃឹមថានៅថ្ងៃអនាគត Influence Hotpot នឹងខិតខំដើម្បីឧត្តមភាពបង្កើតផលិតផលដែលមានគុណភាពខ្ពស់និងការលម្អជំរុញដល់ឆ្ងាយពិសាររបស់ប្រជាជនកម្ពុជានឹងបានតររួមចំណែកជាសំខាន់ក្នុងការអភិវឌ្ឍចំណងមិត្តភាពប្របនេះរវាងជិននិងកម្ពុជាលោកសាងដាសានស្ថាបនិក Influence Hotpot ប័ណ្ណស្វាកប់ចំពោះភ្ញៀវដែលមានវត្តមាននៅថ្ងៃបើកហាងថ្មីនេះអ្នកបានលើកឡើងថានេះមិនត្រឹមតែជាព្រឹត្តិការណ៍ដ៏សំខាន់ក្នុងការអាព្រត់អាជីវកម្មប៉ុណ្ណោះទេក៏ប៉ុន្តែក៏ជានិមិត្តរូបនៃទំនុកចិត្តចំពោះប្រទេសកម្ពុជាផងដែរសូមបងប្អូនជនរួមចិត្តនៅកម្ពុជានិងជនជាតិចិនដែលកំពុងនឹងស្រុតកំណត់បានធ្វើស្វាគមន៍ពីជំនឿនៅផ្ទះ Influencer Hotpot និងផ្តល់ឲ្យអ្នកគ្រប់គ្រងនៅប្រតិផលគុណវិ Ệ កខ្ពស់និងសេវាកម្មដ៏ពិសេសឲ្យនឹងខិតខំអំពើដំណើរការธุรกิจរបស់អតីតជន Eiffel Hotpot គឺជាហាង Hotpot រសជាតិដើមរបស់ទីក្រុងប៉េកាំងប្រទេសចិនដែលមានលក្ខណៈនៃបวัฒធអាហារប៉េកាំងចាស់នៅឆ្នាំ2019មេបានទទួលជំនួយជន់គូកម្ពុជាបានទៅទស្សនាទីក្រុងប៉េកាំងហើយបានភ្លក់រសជាតិនៅ Eiffel Hotpot នៅប៉េកាំងមុនត្រីកម្ពុជាបានភ្ញាក់ផ្អើលជាមួយនឹងបដិសិទ្ធិទទួលភ្ញៀវស្តង់ដារខ្ពស់និងរសជាតិឆ្ងាញ់ព្រមទាំងជំរុញឲ្យមកវិនិយោគបោកទីតាំងនៅទីក្រុងក្រុងពេញផងដែរបន្ទាប់ពីរងចាំអររយៈពេល3ឆ្នាំហាងទីមួយរបស់ Eiffel Hotpot នៅប្រំពេញមានផ្ទៃក្រឡាជាង2500ម៉ែត្រការ៉េបានបដិបត្តិការហាងនេះមានបន្ទប់អគិជន10រត់ចំនួន23បន្ទប់សាកសពជាមួយនឹងជំនឿចិត្តចិននិងបរទេសនិងសាលច្បាប់លិខិតចំនួន2ដែលមិនត្រឹមតែអាចបំពេញតម្រូវការអាជីវកម្មលំដាប់ខ្ពស់ប៉ុណ្ណោះទេប៉ុន្តែក៏ទទួលប្រតិការធំៗដែលផ្ដល់ឲ្យកម្ពុជានៅក្នុងពិភពនៃការផ្លាប់ដោះពពខត់រឿងចិននិងកម្ពុជាដើម្បីអមៗដល់ការបកសម្ពោធហាងដំបូងចាប់ពីថ្ងៃទី24ខែធុនាឆ្នាំ2023 ឯ influencer hotpot នឹងប្រជួលក្នុងការបញ្ចុះតម្លៃកាន់តែច្រើនដល់អតិថិជនដែលបានឆ្លោះរួចជាដើមនៃ hotpot របស់ចិនសម្រាប់អ្នកដែលចង់បានកម្មវិធីនេះទៅកាន់មួយភាក់ហើយទទួលបានការជិះឡានលើសពី10នាក់និងទទួលបានបានបញ្ចុះតម្លៃចំនួន200ដល់30ដុល្លារផ្ដល់ការបញ្ចុះតម្លៃដល់អតិថិជនសម្រាប់ការបញ្ចុះតម្លៃនិងការដាក់ប្រាក់ជាមុនប្រសិនបาะអ្នកមកហៅនៅថ្ងៃកំណត់អ្នកអាចរីករាយជាមួយនឹងការដូរអតក្បាំងផងដែរ សម្រាប់ព័ត៌មានបន្ថែមនៃការកសិទ្ធិសូមទាក់ទងទៅទូរស័ព្ទលេខ078307និង333 0987និង333